Chingwan, excuse me. Otto. 你叫什么名字 What's your name? ตาเนี่ยชื่ออะไร你过得怎么样 How are you doing? ตาเนี่ยสุขสบายดี你昨天去看医生了吗 Do you go to see the doctor yesterday? Did you go to see the doctor yesterday? ตาเนี่ยបានទៅជួបវេជ្ជបណ្ឌិតទេកាលពីម្សិលមិញ你有几本书 How many books do you have? តើអ្នកមានសៀវភៅចំនួនប៉ុន្មានក្បាល他们是谁 Who are they? តើពួកគេជានរណា这个是什么 What is this? តើនេះគឺជាអ្វី你住这吗 Do you live here? តើអ្នករស់នៅទីនេះឬ你会说英语吗 Do you speak English? តើអ្នកនិយាយភាសាអង់គ្លេសទេ你介意我坐在这里吗 Do you mind if I sit here? Do you mind if I sit here? តើអ្នកយកតោះទេបើសិនជាខ្ញុំអង្គុយនៅទីនេះ你在看什么 What are you looking at? តើអ្នកកំពុងតែមើលអ្វី这是谁的 Whose is this? តើនេះជារបស់នរណាគេ你在做什么 What are you doing? តើអ្នកកំពុងតែធ្វើអ្វី你住在这里吗 Do you live here? តើអ្នករស់នៅទីនេះឬ现在是几月 What month is it now? តើខែនេះជាខែប៉ុន្មាន这是我们的出租车吗 Is this our taxi? តើនេះជាតាក់ស៊ីរបស់យើងឬ你喜欢哪一块 Which piece do you like? តើអ្នកចូលចិត្តដុំមួយណា你明天下午去哪 Where are you going tomorrow afternoon? តើអ្នកទៅណានៅរសៀលថ្ងៃស្អែក你读过这本书吗 Have you read this book? តើអ្នកបានអានសៀវភៅនេះទេ这个多少钱 How much is this? តើនេះតម្លៃប៉ុន្មាន这个学校有多少学生 How many students are in this school? តើនៅសាលានេះមានសិស្សប៉ុន្មាននាក់你今天想来吗 Do you want to come today? តើអ្នកចង់មកទេនៅថ្ងៃនេះណានេះណ What about you? ហើយចុះអ្នកវិញ你在做什么呢 What are you doing? តើអ្នកកំពុងធ្វើអ្វីហ្នឹង你上午做什么了 What did you do in the morning? តើអ្នកបានធ្វើអ្វីនៅពេលព្រឹក你什么时候来的 When did you come? តើអ្នកមកនៅពេលណា你说中文吗 Do you speak Chinese? តើអ្នកនិយាយភាសាចិនទេ你们在说什么 What are you talking about? តើអ្នកនិយាយអំពីអ្វី你下午做什么 What are you going to do in the afternoon? តើអ្នកនឹងធ្វើអ្វីនៅរសៀលនេះ你能给我一把椅子吗 Could you give me a chair? តើអ្នកអាចឲ្យកៅអីខ្ញុំមួយបានទេ你中午做什么 What are you doing to do at noon? តើអ្នកធ្វើអ្វីនៅពេលថ្ងៃត្រង់你什么时候去中国 When are you going to China? តើអ្នកទៅប្រទេសចិននៅពេលណា今天是星期几 What day is it today? តើវាជាថ្ងៃអ្វីនៅថ្ងៃនេះតើថ្ងៃនេះជាថ្ងៃអ្វី你女儿今年多大了 How old is your daughter this year? តើកូនស្រីរបស់អ្នកអាយុប្រមាណហើយនៅឆ្នាំនេះ李来是多大了 How old is teacher Lee? តើអ្នកគ្រូ Lee អាយុប៉ុន្មានហើយ